បងឆាលីបងមានអ្នកចាស់ទេណាបងឆាលីនាងគឺនាងសានមែនទេយប់ស្មាននេះហើយមកកមកទីនេះអត់គេចេះទេប្រហែលថ្ងៃនេះអត់ឃើញបងឆាលីខ្ញុំមកមើលគាត់មិនដឹងថាគាត់ទៅណាទេមិននឹកស្មានថានាងយកចិត្តទុកដាក់នឹងស៊ីឆាលីយ៉ាងនេះបងគឺខ្ញុំបងគឺជាអត់អត់ទេបងជាប្រពន្ធគាត់មកពីស្រុកអំណាចមែនទេសុំតើខ្ញុំគាត់តែចង់មើលគាត់នៅផ្ទះឬក៏អត់សុំគាត់ប្រកាន់ណាបានហើយមិនបាច់បកស្រាយអីទេពីស្រីណាណាមុខប្រយ័ត្នចូលណានេះគេអក្រក់មកចូលនាងសានឆាប់រត់ទៅអលឿននាងមិនអីទេមិនអីទេនាងពិតជាប្រកែកណាស់អេសេលិនជឺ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 សេលិនគីសេលិនគីកណាទីនីសេលិនគីអញមិនអីទេមិនអីទេអ្នកមីងតាមមានរឿងអីកាត់ឡើងហ្នឹងមិនបានជាកងទ័ពតាមសម្រាប់បងបើយ៉ាងទៀតបងឆាលីគាត់នៅណាឆាប់ប្រាប់ខ្ញុំមកឥឡូវនេះខ្ញុំមិនដឹងថាគាត់នៅណាទេរឿងសំខាន់បំផុតនឹងគេចាំខ្ញុំខ្ញុំមានរឿងមួយចាំពឹងនាងសំនាងជួយនាំគេទៅកន្លែងផុតគ្រោះថ្នាក់ទៅមិនអីទេតែសំប្រាប់ខ្ញុំមកតាំងមានរឿងអីទៅនាងពិតជាល្ងងណាស់ឆាប់ប្រាប់ខ្ញុំមកបងឆាលីនៅណាបងជាប្រពន្ធគាត់បងប្រកាសជាដឹងថាគាត់នៅណាបានខ្ញុំប្រាប់នាងតែម្ដងទៅខ្ញុំមិនមែនជាប្រពន្ធស៊ីឆាលីទេនោះសុទ្ធតែជារឿងកុហកឥឡូវនេះខ្ញុំទៅតាមរកស៊ីឆាលីពីព្រោះពួកយើងមានការចាំបាច់ឥឡូវនេះពេញចិត្តហើយណាបងមិនមែនជាប្រពន្ធគាត់ទេអញ្ចឹងបងអូ
បងមានកំភ្លើនល្អអញ្ចឹងបងប្រកាសជាបំពេញភារកិច្ចចាំបាច់ហើយបងឆាលីកំពុងតែជួយបងគាត់ទៀតនោះល្អណាស់សូមបងកុំបារម្ភអីខ្ញុំជួយលាក់កាឲ្យបងនាងជួយខ្ញុំតែរឿងមួយបានហើយធ្វើយ៉ាងណាលាក់កូននេះឲ្យបានចិត្តកូននេះនៅក្នុងផ្ទះខ្ញុំមានសុវត្ថិភាពល្អណាស់ប៉ុន្តែត្រូវតែនាំខ្ញុំទៅរកស៊ីឆាលីថាម៉េចនឹងកុំកុហកខ្ញុំទៀតមានមនុស្សតាមសំណាក់អ្នកទាំងអស់គ្នាបងឆាលីក៏គ្រោះថ្នាក់ដែរបងត្រូវតែនាំខ្ញុំទៅកំលែងសាច់មិនបានទេណាបងមិននាំខ្ញុំទៅបងថែកូននេះចុះខ្ញុំនៅរវល់ហើយនាងបានមនុស្សនាំមកហើយចេញមកឡោណាមនុស្សនេះប្រកល់ឲ្យមកយើងនេះទៅវិញចុះពីមនុស្សយើងនាំមកហើយតែយើងត្រូវការបំផ្លាញនៃរោគទាំងនោះចានេះគ្មានសិទ្ធិអីតថ្លៃជាមួយយើងទេអកលអមយើងមកយើងធានាថាមិនប៉ះពាល់នាងបន្តិចណាឡើយទីត្រូវតែបំផ្លាញមេរោគទាំងនោះចារបស់ទាំងនោះមានប្រយោជន៍ចំពោះយើងយើងទុកពេលចុងក្រោយឲ្យទៅនាងទម្លាក់កំភ្លើងចុះកុំមកចិត្តទៀតបើមិនអញ្ចឹងយើងសម្លាប់គេចាសម្រាប់នាងទៅបាទនិមអីទេមិនអីទេតើមកอ
ើជាជនអាក់កំបាំងធ្វើយ៉ាងណាចាប់ខ្លួនគេបានអត់ខ្ញុំទៅមុខមិនរួចទេមកនេះគឺជាកំភ្លើងនាងយកទៅបានមានគ្រោះថ្នាក់នាងបាញ់ចោះមកតែកំភ្លើងចាំងខ្ញុំមកវិញអេបងចង់រត់ចុះសិនលីអ៊ីខ្ញុំចង់សួរអញថាអញពិតជាក្បត់នឹងខ្ញុំហើយមែនទេនាងដឹងអស់ហើយតាចាំបាច់សួរខ្ញុំធ្វើអីទេខ្ញុំចង់ឲ្យអញឆ្លើយបន្តមកមែនខ្ញុំជាជនក្បត់ពេញចិត្តហើយនៅអ
ពួកគេយកគ្រួសារខ្ញុំមកគំរាមខ្ញុំតើខ្ញុំគិតយ៉ាងម៉េចបាននាងវិញនាងក៏អញ្ចឹងដែរមិនដូចទេខ្ញុំមិនធ្វើយ៉ាងនេះទេលីអ៊ីខ្ញុំភ័យខ្លាំងណាស់អាយជាមនុស្សយល់ពីខ្ញុំបំផុត3ឆ្នាំហើយពីបំផុតទៅខ្ញុំដឹងពួកយើងគឺជាមនុស្សខុសគ្នាអញក្បត់ក្រុមយើងអញក្បត់សន្យារបស់ខ្លួនក្បត់ការជឿជាក់របស់ខ្លួនក្បត់ទាំងខ្ញុំទៀតទេខ្ញុំអត់មានក្បត់នឹងទេផ្ទុយទៅវិញខ្ញុំពិតជាស្រឡាញ់យើងមែននេះវិញនេះជាស្នេហ៍ពិតក្នុងឆាកជីវិតរបស់ខ្ញុំចាប់និយាយទៀតតើរឿងនេះត្រូវតែបញ្ចប់ឈប់សិនណែឈប់សិនធ្វើបាត់តែគេក្បន់ក៏ប៉ុន្តែពន្យាសាមកទៅហើយទុកជីវិតតែគេទៅទុកជីវិតឲ្យគេអញ្ចឹងបងប្អូនដែលស្លាប់ទៅនៅណាទទួលខុសត្រូវសេឆាលីនេះគេវិន័យក្នុងកុំយើងកុំជឿឆ្អើអសោះខ្ញុំគ្រាន់តែលោកគ្រាន់តែគ្រាន់តែដឹងថាការធ្វើពលកម្មជនតស៊ូគឺយ៉ាងណាស៊ីប៉ាបងស្រីបងឆាលីបងមួយកំប្រេះណាហើយលីអ៊ីម៉ានេះមួយដោមួយឆាប់ឡើងបានបាននិយាយលេងមនុស្សប្រងគ្នាអ្នកណាក៏មិនប្រាល្បិចដែរលី
ងបងឆាលីជួយខ្ញុំផងបងឆាលីកុំបាញ់ប្រចាំគ្រោះថ្នាក់អត់ជួយផងសុំដែរលីលីនីវ៉ៃនីវ៉ៃសុំទោសបងមិនមែនស្លាប់ក្នុងបាញ់សម្រាប់អូនសម្រាប់បងជាការល្អណាស់ខ្ញុំទីនេះសតមីនហេតុអីមានមានច្រើនម្ល៉េះលេចជាទីតាំងជនអាចកំបាំងដូចជាគ្មានច្រកផ្សេងទីគឺមានតែច្រកនេះមួយគេប្រកាសចំណងស៊ីប៉ាចូលក្នុងរងភ្នំនេះហើយពួកឯងទាំងអស់គ្នានៅខាងកາງទៅរងចាំខ្ញុំណាខ្ញុំចុះទៅមើលគ្រោះថ្នាក់ណាស់មិនដឹងទេហើយក៏គ្មានវិធីណាផ្សេងទៀតដែរអ
สิป้าจ้องเลี้ยงจมูกยิ้มสลับตู้สับรักสิป้าสิชาลีสิป้าสิชาลีช่วยคืนไปสิป้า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 นั่นบังชาลีนี่มันอะไรกันชื่อกับบังชื่อไงบันไม่นี่ต้องมองสกัดในใบบอกนี่แต่มันอะไรที่จำเพื่อนนะบังชาลีสมโตโปรดไปช่วยขยำบ้องระบอยอย่างนี้มันไหนที่ที่นี่คือจรุงพนมตระดังความบัจจัยต่อไปให้มันอาจจะกระบาดที่นี่ขยำตะเมินใจสมัยเนี่ย
អំឈមឆាលីស៊ីប៉ាស៊ីឆាលីស៊ីប៉ាស៊ីប៉ាកុំដេកណាស៊ីប៉ាកុំដេកបងឆាលីខ្ញុំងងុយដេកស៊ីប៉ាពេលនេះខ្យល់អុកស៊ីសែនកាន់តែតិចទៅហើយដកដង្ហើមកុំបង្ខំអីណាប្រយ័ត្នដេកលក់កុំដេកអសោះទេស្រាប់បានទេតិចណាបងឆាលីតិចណាមកចាំមិញហ៎ចាំមិញដែរស៊ីប៉ាអូឆាលីខ្ញុំព្រមទៅមិនរួចទេមិនអីទេត្រង់ពីទៅណាពួកយើងនឹងចេញពីទីនេះភ្លាមហាស៊ីប៉ាត្រង់ទៅស៊ីប៉ាកុំដេកណាពួកយើងនឹងនាំនឹងចេញពីទីនេះស៊ីប៉ាកុំដេកណាស៊ីប៉ាណែស៊ីប៉ាតោះស៊ូទៅនាងត្រូវតោះស៊ូណាស៊ីប៉ានេះកំដែងពួកយើងត្រូវរស់តង់តាគៀងកំដែងអីណាស៊ីប៉ាកំដែងបងឆាលីខ្ញុំចិត្តស្លាប់ហើយខ្ញុំចង់ប្រាប់បងថាខ្ញុំស្លាញ់បងស៊ីប៉ាខ្ញុំក៏ចូលចិត្តនាងដែរបងឆាលីសុំថាខ្ញុំបន្តិចមកបានទេ
សេតាឆាលីសិកូសិបាសិបាសិបាលោកមិនអីទេមិនអីទេចាប់បញ្ជូននាងទៅប៉ែតាចេះម៉ាប្រពន្ធរបស់នាងបានធូរស្រាលហើយតែក៏មកប្រតិកម្មក្នុងខ្លួនសោះចាខ្ញុំដឹងហើយសួស្តីលោកគ្រូពេទ្យប្អូនខ្ញុំយ៉ាងម៉េចទៅហើយប្អូនរបស់នាងប្រតិខ្វះអុកស៊ីហ្សែនរយៈពេលយូរពេករបស់ក្នុងខ្លួនពេលនេះខ្សោយខ្លាំងណាស់តែពួកយើងស្គ្រោះតាន់ពេលវេលាឥឡូវគ្មានបញ្ហាអ្វីទេឲ្យគេសម្រាប់ពី3ថ្ងៃទៅនោះនឹងអាចចេញពីពេទ្យបានហើយខ្ញុំលាសិនហើយចាអរគុណលោកគ្រូពេទ្យអរគុណយ៉ាងម៉េចណាតើមានអីមិនស្រួលទៀតទីមិនអីទេបងស្រីលោកគ្រូពេទ្យថាខ្ញុំមិនអីទេល្ងងនេះនេះមិនមែនមកពីអញឯណាដូច្នេះឯងកុំបន្ទោសខ្លួនឯងយ៉ាងនេះត្រូវតែគិតពីខ្លួនឯងផងនេះបងស្រីតើពេលនេះបងឆាលីគាត់យ៉ាងម៉េចទៅហើយបានហើយគិតពីខ្លួនឯងសិនតើល្អជាងនេះបងស្រីអាចទៅបងឆាលីមិនអីទោះជាខ្ញុំស្លាប់ក៏មិនស្ដាយដែរខ្ញុំសោកចិត្តស្លាប់អាចទៅបងឆាលីបានសោះខ្ញុំអស់ចិត្តហើយបានហើយឯងកុំគិតពីគេទីគេពិតជាមិនអីទីព្រោះតែខ្ញុំធ្វើឲ្យគាត់ត្រូវរបួសយ៉ាងនេះបងនេះបងមិនថាឯងទីអញដឹងទីគេនិយាយថាបានមនុស្សស្រីម្នាក់ស្រឡាញ់មនុស្សប្រុសម្នាក់នឹងខ្លាចតែជាមនុស្សល្ងង់នេះជាការពិតនេះឥឡូវនេះកុំអានយីបងដឹងអស់ហើយអញស្រឡាញ់ស៊ីឆាលីហើយមែនទីបងស្រីខ្ញុំមិនដឹងថាស៊ីឆាលីមានសំណាងល្អអីទីមកបញ្ឆោតកូនស្រីគួរឲ្យស្រឡាញ់ដូចជាអញអញ្ចឹងបានយ៉ាងនេះបានហើយអញសម្រាប់ចា
ទីសេឆាលីនាងកំភៃអីខ្ញុំគ្រាន់តែមិនដឹងនាងតែប៉ុណ្ណោះព្រោះថានៅគ្រប់ទីកន្លែងពួកយើងមិនអាចមានពេលគិតរឿងឈឺចាក់ទេមិនបាច់លោករវល់ទេនេះគឺជាអាវុធសម្ងាត់របស់ជនអាត់កំបាំងដែលបានចាប់ខ្លួនលីអ៊ីបើសិនជាចង់ស្រាវជ្រាវមនុស្សនេះត្រូវស្រាវជ្រាវតាមអាវុធសម្ងាត់នេះនេះគឺជាអាវុធសម្ងាត់ដាច់ថាផ្ទៃត្បិតថាជារបស់ចាស់ប៉ុន្តែវាមុតណាស់នៅពីលើមានស្នាមឈាម4ឃើញថាអ្នកដែលប្រើអាវុធសម្ងាត់នេះគឺជាមនុស្សសាហាវព្រៃផ្សៃខ្លាំងណាស់ខ្ញុំដឹងថាកំពូលជើងឯងចេះប្រើអាវុធសម្ងាត់បែបនេះច្រើនណាស់តែមិនដឹងថាអ្នកណាជាអ្នកប្រើទេខ្ញុំបានប្រចាំណាស់ទេអាវុធសម្ងាត់នេះមិនមែនជាអ្នកធម្មតាអាចប្រើបាននោះទេណាលុះត្រាតែលុះត្រាតែរបស់រាជការមុនឬមួយក៏រដ្ឋាភិបាលប្រហែលជាអញ្ចឹងមើលទៅមនុស្សអាចកំបាំងនេះគឺជាជើងឯងចេញពីរាជវាំងហើយនៅពេលដែលខ្ញុំបានជាមួយនឹងគេឃើញថាក្បាច់គុណរបស់គេចម្លែងមិនមែនជាក្បាច់គុណធម្មតានោះទេតាមនោះនៅក្នុងរាជការមហាឆេងសេនាប្រចាំវាំងអ្នកដែលក្មេងបំផុតឥឡូវនេះក៏40ទៅ50ជាងទៅហើយរឿងនេះនាងស្រាយជ្រៅខ្លួនឯងទៅខ្ញុំជួយនាងត្រឹមនេះទេខ្ញុំនឹងស្រាយជ្រៅរកការពិតឲ្យឃើញលាសិនហើយតែខាងត្បូងមិនទាន់ដឹងទេកងទ័ពខាងត្បូងវាយលុកទៅមុខរហូតពួកមេទ័ពផ្ដាច់ការកំពុងតែភ័យហើយរត់ឥឡូវកងទ័ពខាងត្បូងវាយលុកជិតដល់ទីក្រុងចាំងចាំងសភាពការល្អណាស់តែនេះក៏បានន័យថាខ្ញុំមានភារកិច្ចចាំបាច់ទៅបំពេញទៀតខ្ញុំសួរលោកម្ដងទៀតតើជាមួយខ្ញុំទេនាងនឹងពីចម្លើយរបស់ខ្ញុំហ្នឹងតាលោកនិយាយត្រង់មនុស្សដូចជាពួកយើងគ្មានពេលទៅគិតពីរឿងឈឺចាប់ទេប៉ុន្តែនេះមិនមែនបានន័យថាយើងគ្មានមនុស្សសេចក្ដីណានោះទេមុននឹងចេញដំណើរខ្ញុំទៅជួបមនុស្សម្នាក់ទៀត
បងមកហើយបានហើយនាងសម្រាប់ចុះនាងប្រកាសសម្រាប់ឲ្យច្រើនអង្គុយតែអរគុណបងដែលជួយខ្ញុំកាប់ពីម្សិលមិញនេះមកពីនាងតាំងចិត្តទៅជាមួយខ្ញុំទីយើងទាំងពីរចាត់ទុកថាធ្លាប់ស្លាប់រស់ជាមួយគ្នាដែរខ្ញុំមកថ្ងៃនេះមានពាក្យចង់ប្រាប់នាងបងនិយាយមកចុះមួយនេះជាតំតប់អ្នកជំងឺលេខ3ចា៎មួយនេះបន្ទប់លេខ2ចា៎ខ្ញុំក៏ជាស្រីខ្ញុំមើលដឹងក្នុងចិត្តរបស់នាងចូលចិត្តស៊ីឆាលីមែនទេស៊ីឆាលីជាបុរសល្អណាស់ក្លាហានហ៊ានតស៊ូស្រីណាក៏ចូលចិត្តគេដែរនេះជារឿងធម្មតាទេប៉ុន្តែខ្ញុំចង់ប្រាប់នាងថាបើនាងពិតជាស្រឡាញ់មនុស្សម្នាក់នាងត្រូវតែតាមរកស្នេហានេះឲ្យបានពីព្រោះនាងត្រូវតែក្តោបក្តាប់ឲ្យបានស្នេហារបស់ខ្លួននោះក៏ជាសុភមង្គលរបស់នាងបានហើយអ្វីដែលខ្ញុំនិយាយមានតែប៉ុណ្ណឹងខ្ញុំនិយាយសិនហើយសូមឲ្យបានសោះសូមឲ្យបានសោះនាងសុភីយកល្អចេញពីប្អូនខ្ញុំតែពីម្សិលមិញនាងស្ទើរតែធ្វើឲ្យប្អូនខ្ញុំស្លាប់ម្យ៉ាងទៀតនាងនិយាយពាក្យទាំងនេះប្រាប់គីបានន័យថាម៉េចនាងស្ដាប់ឮអស់ហើយយ៉ាងម៉េចនឹងខាងនឹងខ្ញុំមែនទេខ្ញុំមានរឿងអីត្រាច់ខាងខ្ញុំគ្រាន់តែចង់ប្រាប់នាងថាយើងចាប់ខ្លួននាងជាជនតស៊ូពីព្រោះនាងបង្ករឿងនៅកន្លែងយើងម្ដងហើយម្ដងទៀតថ្ងៃនេះយើងមិនឲ្យនាងរត់ទៅណារត់ទីសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត